នៅខេត្តឆ្លាបុកតោមានកម្មវិធីព្រឹត្តិការណ៍ផ្សេងៗដែលប្រារព្ធនៅឆ្លាបុកតោមជ្ឈមណ្ឌលគាំពារសុខភាពគ្រួសារពហុវប្បធម៌សុខស្រុកណាំវ៉ាន់ស៊ីមានកម្មវិធីបោះតង់នីរដូវស្លឹកឈើជ្រុះដើម្បីមានបទពិសោធន៍ធ្វើនៅថ្ងៃទី30ខែវិច្ឆិកានៅភូមិសុនឆលខាល់សុបនិងសួនជាតិសេងទេវ៉នសេងទេវ៉នដើម្បីធ្វើនំសុំភ្យនគ្រួសារពហុបុត្របព្វធរដែលរស់នៅស្រុកណាំវ៉ាន់ស៊ីមានសិទ្ធិចូលរួមបានទទួលពាក្យរហូតដល់ថ្ងៃទី25ខែវិច្ឆិកាមជ្ឈមណ្ឌលគាំពារត្រួតត្រងគ្រួសារពហុវប្បធម៌ជីណានជូស៊ីសំអាងការអភិពិពាឈ្មោះLima into welding កំពុងស្វែងរកបងប្អូនណាដែលមានអាយុ50ឡើងលើដែលមិនទាន់បានរៀបការម្ដងតើតោះសោះនឹងធ្វើពិធីរៀបការជូនដោយឥតគិតថ្លៃគេដោយឥតគិតថ្លៃមុនគេបងអស់ទទួលពាក្យនៅថ្ងៃទី27ខែវិច្ឆិកានៅសារមន្ទីរប្រវត្តិសាស្ត្រមានកម្មវិធីធ្វើត្រាសុជេធោចាំងដោយដៃធ្វើនៅថ្ងៃពុធទី27ខែវិច្ឆិកាវេលាម៉ោង7ល្ងាចធ្វើនៅសារមន្ទីរប្រវត្តិសាស្ត្រអ្នកណាក៏ដោយជាពលរដ្ឋដែលរស់នៅជីណានជូឃុនអាចចុះឈ្មោះបានត្រឹមទទួលយកត្រឹមតែ15អ្នកប៉ុណ្ណោះសារមន្ទីរសិល្បៈឆ្លាពុកតោឌីមីសុលខ្វានមានកម្មវិធីធ្វើកាតសម្បត្តិដោយប្រើប៊ិចហ្វឺតធ្វើនៅថ្ងៃសៅរ៍ទី30ខែវិច្ឆិកាវេលាម៉ោង1រសៀលចូលរួមដោយឥតគិតថ្លៃ